បាទពុកម៉ែបងប្អូនបេសកកម្មនៅក្នុងការរុករកនៅធម្មភិសិទ្ធដែលបានធ្លាក់តាំងពីថ្ងៃទី12ខែកក្កដានេះត្រូវបានបញ្ចប់នៅក្នុងថ្ងៃទី1ខែសីហានេះពុកម៉ែបងប្អូនបាទនេះគឺជាយន្តហោះដែលបានដឹកជញ្ជូននៅសម្ភារៈផ្សេងៗក៏ដូចជាកងកម្លាំងយើងត្រឡប់ទៅរាជធានីភ្នំពេញវិញបាទនេះគឺជាបេសកកម្មដ៏ជូរចត់ដល់លំបាកបំផុតនៅក្នុងពេលនៅរដូវនេះពុកម៉ែមិនដោយសារតែអីហេតុអ្វីដោយសារតែមានអាកាសធាតុអ៊ូអាប់ងងឹតភ្លៀងធ្វើឲ្យមានការលំបាកខ្លាំងនៅក្នុងការបញ្ចប់នៅក្នុងបេសកកម្មនេះជាស្ថាពរបាទគឺមានជួបការលំបាកច្រើនដោយសារតែអាកាសធាតុបាទមានភ្លៀងផ្គរជារៀងរាល់ថ្ងៃតែម្ដងបាទសម្បីតែយើងរកសពឃើញតាំងពីថ្ងៃទី29ពុកម៉ែបងប្អូនទុបតែទំរាំតែបញ្ចប់នៅបេសកកម្មដ៏លំបាកនេះគឺរហូតដល់ពញាពេលរហូតដល់ថ្ងៃទី1ខែសីហាយើងនេះតែម្ដងបាទនេះគឺជាបេសកកម្មដែលបងប្អូនខ្មែរយើងគួរតែចងចាំគួរតែចងចាំពីព្រោះថាការហ្វឹកហាត់នេះគឺប្រថុយប្រថានមែនទែនសម្រាប់អាកាសធាតុនៅក្នុងរដូវនេះហើយយោធិនយើងគឺបានធ្វើការបើកយន្តហោះហ្នឹងឆ្លងកាត់នៅតំបន់ភ្នំមិនដឹងថានេះគឺជាមូលហេតុឬក៏ជាបច្ចេកទេសនៅក្នុងការហ្វឹកហាត់ហោះហើរនៅអធំភេសៈនេះឬក៏យ៉ាងណាទេយើងមិនខ្ញុំមិនបានដឹងលម្អិតទេបងប្អូនប៉ុន្តែក្នុងបេសកកម្មនេះគឺត្រូវបានបញ្ចប់នៅក្នុងថ្ងៃនេះនេះគឺជាយន្តហោះដែលធ្វើការហោះហើរត្រឡប់ទៅរាជធានីភ្នំពេញវិញបងប្អូនប៉ុន្តែមុននឹងទៅរាជធានីភ្នំពេញគឺมันអាចហោះហើរកាត់ទៅដរិចត្មងទេបងប្អូនគឺត្រូវចុះចតនៅខេត្តពោធិ៍សាត់សិនបងប្អូនដើម្បីជៀសវាងនៅជៀសវាងកុំឲ្យមានបញ្ហាបន្តទៀតបងប្អូនគឺត្រូវធ្វើការប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទបាទទៅបាត់ហើយបងប្អូនបាទហើយជាការងារបន្តទៀតនេះកងកម្លាំងយើងក៏បានមកដឹកនៅមឈូសដែលបានយកមកដាក់តម្កល់នៅឯវត្តថ្មដាបងប្អូននេះនេះគឺជាមឈូសដែលត្រៀមដាក់សពយោធិនយើងទាំងពីរបាទនៅឯវត្តថ្មដាហើយបេសកកម្មនេះបងប្អូនគឺពិតជាលំបាកមែនទែនបាទហើយនៅក្នុងអំឡុងពេលដែលធ្វើការកាប់ត្រាយនៅព្រៃដើម្បីធ្វើការដើម្បីរៀបចំជាផ្លូវសម្រាប់ធ្វើការសែងនៅសពយុធិនយើងទាំងពីរមកកន្លែងវាលដើម្បីធ្វើការដាក់នៅធម្មវេជ្ជដឹកទៅរាជធានីភ្នំពេញប៉ុន្តែវាជួបការលំបាកខ្លាំងមែនទែនបងប្អូននៅក្នុងបេសកកម្មមួយនេះបាទហើយឥឡូវរថយន្តបានមកដល់ហើយបងប្អូនរថយន្តបានមកដល់ធ្វើការលើកនៅមឈូសដាក់ទៅលើរថយន្តដឹកទៅរាជធានីភ្នំពេញបាទដឹកទៅរាជធានីភ្នំពេញនេះគឺជាសកម្មភាពកងកម្លាំងយើងគឺថាសកម្មមែនទែនតែម្ដងបងប្អូនសកម្មមែនទែនកងកម្លាំងយើងគឺខ្វះស្វែងស្វាហាប់នៅក្នុងការបំពេញការងារមួយនេះគឺពេញទំហឹងតែម្ដងបាទលើចេញដំណើរទៅហើយបាទចេញដំណើរទៅហើយនេះគឺជាបេសកកម្មដ៏លំបាកមែនទែនបងប្អូនសម្រាប់កងកម្លាំងយើងនៅក្នុងរដូវវស្សានៅក្នុងស្រុកវាវែងនេះគឺថាភ្លៀងរាល់តែថ្ងៃមានភ្លៀងមានខ្យល់មានផ្
ក៏រន្ទះអីគឺថាលំបាកមែនទែនពេលដែលគាត់នៅក្នុងព្រៃបើតាមខ្ញុំគិតទៅគឺថាយើងនិយាយពាក្យខ្មែរយើងមួយពុកម៉ែថាព្រលឹងចុងសក់ពុកម៉ែបងនៅពេលដែលមានភ្លៀងខ្យល់មានផ្គរដោយសារហេតុអីនៅក្នុងព្រៃគឺមានហានិភ័យច្រើនពុកម៉ែបងក្រៅពីសត្វសាហាវក្រៅពីអីគឺកត្តាអាកាសធាតុបងប្អូននៅសុកសុកអាចថាមានដីបាក់មករាលទាំងផ្ទាំងទាំងផ្ទាំងក៏អាចមានដែរបាទនឹងអាចសង្កត់ហើយទីពីរទៀតគឺទឹកបងប្អូនកាលណាមានភ្លៀងខ្លាំងគឺទឹកវាហូរមកកំហុកតែម្ដងបាទអាចបណ្ដាលឲ្យយើងដើរទៅតាមទឹកបោកនឹងថ្មនឹងដើមឈើអីអាចបាត់បង់ប៉ះពាល់ទៅដល់ជីវិតក៏អាចមានដែរបងប្អូនគឺប្រឈមនៅគ្រោះថ្នាក់ខ្លាំងមែនទែននៅក្នុងប្រតិបត្តិការរុករកនៅធម្មវិជ្ជាដែលបានបាត់តាំងពីថ្ងៃទី12បាទពុកម៉ែបងប្អូនហើយនេះគឺជាទីតាំងមួយជាកន្លែងចុះចតនៅធម្មវិជ្ជានៅក្នុងការរុករកបាទហើយនេះគឺជាកងកម្លាំងយើងដែលបញ្ចប់ភារកិច្ចត្រូវត្រឡប់ទៅកិច្ចឋានវិញបាទហើយនេះពុកម៉ែបងប្អូននេះគឺជាទិដ្ឋភាពនៅតាមខ្នងភ្នំដែលគៀកនឹងតំបន់នៃធ្លាក់យន្តហោះនេះខ្ញុំបានទៅផ្ដិតនៅរូបភាពមុននឹងបញ្ចប់បេសកកម្មនេះខ្ញុំផ្ដិតនៅរូបភាពពីស្ថានភាពពីអាកាសធាតុនៅតំបន់នោះដើម្បីទុកជូនពុកម៉ែបងប្អូនបានទស្សនាថានៅតំបន់ហ្នឹងគឺវាជួបនៅអាកាសធាតុអ៊ូអាប់មានអាប់មានផ្សែងពពកគឺជារៀងរាល់ថ្ងៃតែម្ដងបាទនេះពីបងប្អូនបានឃើញនៅតំបន់នេះគឺថាជួបភ្នំទាំងអស់ពុកម៉ែបងប្អូនបាទនេះគឺភ្នំខ្ញុំចូលបង្វិលកាមេរ៉ាឡើងយូរហើយនៅតែមិនផុតទេបងប្អូនជួរភ្នំច្រើនមែនតើអ្នកម្ដងហើយចុះទំនំតែកងកម្លាំងយើងទំនំកងកម្លាំងធ្វើដំណើរដោយថ្មើរជើងទំនំតែទៅដល់ចំណុចដែលធ្លាក់យន្តហោះនោះប្រហែលត្រូវឆ្លងកាត់ខ្នងភ្នំរាប់មិនអស់ទេច្រើនយើមែនតើអ្នកម្ដងបាទហើយឆ្លងកាត់ព្រៃប្រហែលមិនមានផ្លូវទេគឺថាយើងត្រៃព្រៃយើងរុកព្រៃដើម្បីឆ្លងពីខ្នងភ្នំមួយទៅខ្នងភ្នំមួយដើម្បីឲ្យទៅដល់គោលដៅក្នុងរយៈពេលដ៏ខ្លីបាទហើយនេះបេសកកម្មនេះគឺត្រូវបានបញ្ចប់ត្រឹមថ្ងៃទី1សីហានេះតែម្ដងបាទសម្រាប់ខ្ញុំជាអ្នកទៅផ្ដិតនៅព័ត៌មានគូមានអារម្មណ៍ថាតានតឹងនៅក្នុងអារម្មណ៍ដោយសារអីប្រហែលមួយមានដោយសារអាកាសធាតុមិនសូវជាបានអំណោយផលប្រមាណទេចំពោះបេសកកម្មក្នុងការរុករកនៅធម្មភេសជ្ជៈនេះបាទគឺមិនសូវជាអំណោយផលប្រមាណទេមានពេលស្រឡះមិនភ្លៀងបន្តិចបន្តួចគឺឆ្លៀតឱកាសនេះធ្វើការបើកនៅធម្មវិជ្ជៈដើម្បីធ្វើការរុករករហូតដល់តាត់តែឃើញបានហើយត្រូវបានបញ្ចប់បេសកកម្មនេះដោយជោគជ័យដោយមិនមានបញ្ហាមិនមានឧបសគ្គមិនមានរបួសមិនមានផលលំបាកមានពុកម៉ែមិនតែមិនប៉ះពាល់ធ្ងន់ធ្ងរទៅដល់កងកម្លាំងយើងទេបាទហើយពុកម៉ែនេះគឺជាផ្លូវទៅកន្លែងតំបន់ចិត្តនឹងដែលធ្លាក់ឧធម្មពិសិយនោះបាទគឺថាលំបាកមែនតើម្ដងរអិលបើកម៉ូតូសឹងតែមិនរួចទេបងហើយឡាននេះគឺជាប់ផុងបងជាប់ផុងដើម្បីបានវីដេអូបានទស្សនវិជ្ជានៅតំបន់ភ្នំគៀកនិងកន្លែងធ្លាក់ឧធម្មពិសិយនេះគឺខ្ញុំគួរឆ្លងកាត់ការលំបាកច្រើនដែរបងដើម្បីទៅផ្ដិតនៅទស្សនវិជ្ជាបាទគឺទៅទាំងភ្លៀងទាំងរលឹមទាំងរអិលតែម្ដងបាទដូចបងប្អូនបានឃើញទស្សនវិជ្ជាអញ្ចឹងបាទហើយសម្រាប់វីដេអូនេះដែរក៏ខ្ញុំសូមគោរពលាបងប្អូនដែលតែងតែគាំទ្រតាមដាននៅឆានែលរបស់ខ្ញុំកន្លងមកបាទ
ខណៈនេះដែរខ្ញុំបាទសូមអរគុណសូមគោរពលា